ទស្សនិកជនជាទីគោរពដោយស្ថានភាពនៃការឆ្លងជំងឺកូវីដ-19បានបន្តកើនឡើងខ្ពស់ក្នុងចំណោមបងប្អូនពលករដែលធ្វើដំណើរត្រឡប់មកពីប្រទេសថៃតាមព្រំដែនគោករាជរដ្ឋាភិបាលជាពិសេសក្រសួងសុខាភិបាលនិងអាជ្ញាធរដែនដីបាននឹងកំពុងខិតខំប្រឹងប្រែងគ្រប់គ្រងស្ថានភាពយ៉ាងម៉ឺងម៉ាត់នៅតាមខ្សែបន្ទាត់ព្រំដែន ដើម្បីធានាថាបងប្អូនដែលបានចូលមកត្រូវបានធ្វើតេស្តនិងធ្វើចាក់តិល័យស័ក្តិត្រឹមត្រូវដើម្បីចូលរួមជាមួយកិច្ចខិតខំប្រឹងប្រែងនេះឲ្យបានទទួលជោគជ័យអាយ៉ាដាមហ៊ុនម៉ានីបានធ្វើការអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋគ្រប់រូបមេត្តាបន្តការពារខ្លួនកុំមានការធ្វេសប្រហែសនិងស្ដាប់តាមការណែនាំរបស់ក្រសួងក៏ដូចជាអាជ្ញាធរមានសមត្ថកិច្ចជាមួយគ្នានេះដែរអាយ៉ាដាមហ៊ុនម៉ានីក៏សូមអំពាវនាវដល់អាជ្ញាធរមេត្
ះដើម្បីបញ្ជាឲ្យបានទាំងស្រុងនៅការឆ្លងរីករាលដាលក្នុងសហគមន៍ទាំងអស់គ្នារួមគ្នាយើងនឹងឆ្លងផុតគ្រាលំបាកនេះម៉ែកុងឡែនផ្ដើមជីវិតរីករាយនិងជោគជ័យនៅទីនេះអាយរ៉ូម៉ែនអ្នកឯកទេសបើកបរលើស្ថានភាពផ្លូវលំបាកថប1ប្រេងរំអិលមានគុណភាពខ្ពស់លំដាប់ថ្នាក់លេខ1ពីសហរដ្ឋអាមេរិក Sketcher ម៉ាកស្បែកជើងល្បីរបស់សហរដ្ឋអាមេរិកខ្ញុំស្រឡាញ់ Sketcher ខ្ញុំស្រឡាញ់ស្បែកជើងរបស់ខ្ញុំ